ជាសួរបងប្អូនថ្ងៃនេះសូមនិយាយអំពីការចុះឈ្មោះប្រឡង topic ដែលសាមីបងប្អូនជាច្រើនចង់ចុះឈ្មោះប្រឡង topic ដើម្បីលើវិសាពី97សម្រាប់បងប្អូនដែលខ្វះកម្រិតភាសាការ៉េណាហើយចំពោះការចុះឈ្មោះនេះគឺចុះឈ្មោះនឹងថ្ងៃស្អែកទាំងអស់នេះសម្រាប់បងប្អូនដែលចង់ចុះឈ្មោះត្រូវមាន ID និងលេខកូដនៅក្នុង website topic ដែលដំណាក់ខាងក្រោយហ្នឹងwebsite វាឈ្មោះ topic.go.kr យើងបងប្អូនចូលទៅក្នុង YouTube មើលវីដេអូណែនាំក៏បានឬក៏វាយតាមខ្ញុំហៅជូនក៏បានឬក៏បងប្អូនវាយក្នុង Google ដាក់ topic ទៅវាចេញ website មកហើយហើយការចុះឈ្មោះគឺធ្វើឡើងនៅថ្ងៃស្អែកទី21ខែ5ប្រឡងនៅថ្ងៃទី14ខែ7ប្រឡងអាទិត្យទេអញ្ចឹងសម្រាប់បងប្អូនដែលអត់មានពេលរៀននៅ center ឬក៏នៅមួយក្រសួងវគ្គសិក្សាក្នុង program ឯងបងប្អូនអាចរៀនវិញ្ញាសា topic ដែលមានវិញ្ញាសាស្ដាប់វិញ្ញាសាអានហើយទៅប្រឡងដើម្បីយកទូដូវីសាបានហើយហើយចំពោះខាងខ្ញុំក៏មានវិញ្ញាសា topic មួយធំដើម្បីបងប្អូនរៀនទៅប្រឡងដើម្បីដូវីសាចុះចេញផងដែរអញ្ចឹងបងប្អូនដែលចង់សិក្សាវិញ្ញាសាអាចឆានពេចបានហើយបើបងប្អូនដែលអត់ចេះបង្កើត IDប្រការនេះវាសា topic ខាងក្រោយហ្នឹងឬក៏បងប្អូនអត់ចង់ចុះឈ្មោះ blog ខ្លួនឯងចង់ឲ្យខាងខ្ញុំចុះឈ្មោះជូនអាខាងខ្ញុំមានសេវាទទួលចុះឈ្មោះជូនផងដែរយើងសម្រាប់បងប្អូនដែលអត់ចេះប្រកាស ID ឬក៏ចង់ចុះឈ្មោះអីអាចឆ្លងផេកបានហើយការចុះឈ្មោះគឺធ្វើឡើងនៅថ្ងៃទី21ខែ5រហូតដល់ថ្ងៃទី27ទាំងគ្នាប៉ុន្តែគេបែងចែកជា2ដំណាក់កាលទី1ថ្ងៃ21គេចុះតំបន់សូអ៊ូលទាំងនេះសូអ៊ូលខាងវ៉ុនដូខ្យុងសាំងណាំដូខ្យុងបុកឆនណាំឆនមុកជេជូហើយនឹងជុងឆងណាំដូនឹងជុងចុងពុកតូអញ្ចឹងមានតំបន់ប៉ុណ្ណឹងដែលគេចុះនៅថ្ងៃទី21ថ្ងៃស្អែកហើយចំពោះតំបន់ខ្ញុំគីដូដូចជានៅយងអ៊ីននៅស្វននៅចងប៊ូនៅអានសានអីគេចុះនៅថ្ងៃទី22ទាំងនេះនៅអ៊ីនឆនថេចុនថេគូខ្វាំងជូធំពូសាននិងអ៊ូសានអញ្ចឹងតំបន់ទាំងអស់ហ្នឹងគេចុះនៅថ្ងៃទី22ចាប់តាំងពីថ្ងៃ22ដល់ថ្ងៃ27ចាំបងប្អូនដែលចង់ចុះអាចចុះបានហើយបងប្អូនដែលថាអត់ចេះចុះទេហើយចង់ឲ្យខ្ញុំចុះជូនខ្ញុំមានសេវាជួយចុះចាំបងប្អូនអាច channel page ខ្ញុំមានក្រុមការងារប្រកាស ID ជូនចុះឈ្មោះជូនផងដែរហើយខ្ញុំបញ្ជាក់ការប្រឡងនេះវាមាន topic មួយធំនិង topic ពីរធំ topic មួយធំគឺយើងប្រឡងប្រភេទ1ប្រភេទ2អញ្ចឹងបងប្អូនដែលគ្រាន់តែចង់បានពិន្ទុ50សម្រាប់ដូវវីសាខ្ញុំអាចណែនាំបងប្អូនប្រឡងប្រភេទ topic មួយធំទៅព្រោះ topic មួយធំយើងប្រឡងប្រភេទ1ប្រភេទ2បើបងប្អូនចង់ប្រភេទ2គឺអាចយកមកដូវវីសាបានហើយអញ្ចឹងវាងាយស្រួលត្រង់ថាពាក្យវេយ្យាករណ៍ដោយការសន្ទនាគឺវាងាយស្រួលវាសាស្រាលណាដើម្បីបងប្អូនអាចស្ដាប់បានងាយស្រួលហើយប្រឡងបានពិន្ទុ140ឡើងគឺអាចយកមកដូវវីសាបានហើយហើយសម្រាប់បងប្អូនដែលចង់រៀនវិញ្ញាសាវគ្គ topic មួយធំតាមសភៅរបស់កូរ៉េដែលមានវិញ្ញាសាសាវិញ្ញាសាអាននៅក្នុងវេយ្យាករណ៍សំខាន់បងប្អូនអាចឆានទៅរៀនបានព្រោះការរៀននេះបងប្អូនរៀនរយៈពេលមួយសប្តាហ៍អីអាចទៅប្រឡងបានហើយសំខាន់បងប្អូនធ្លាប់រៀនពាក្យពីមុនខ្លះវេយ្យាករណ៍ពីមុនខ្លះហើយអនុវត្តស្ដាប់ឲ្យបានច្រើនអានឲ្យបានច្រើនយើងអាចទៅប្រឡងបានហើយវាងាយស្រួលអញ្ចឹងចំពោះការប្រឡងនេះ2ខែឬក៏3ខែមានម្ដងអញ្ចឹងដើម្បីកុំឲ្យខកឱកាសនេះសម្រាប់បងប្អូនដែលខ្វះពិន្ទុ50សម្រាប់ដូវវីសា B97 អាច channel page ឬក៏អាចមើលវីដេអូណែនាំក្នុង YouTube ចុះឈ្មោះបានឬក៏បងប្អូន Score Center អាចតាក់ទងទៅបានខ្ញុំបញ្ជាក់ការចុះឈ្មោះនេះប្រឡងនៅថ្ងៃទី14ខែ7ចេញរបស់ខែ8អញ្ចឹងសម្រាប់បងប្អូនដែលចង់ចុះឈ្មោះចូលរៀនឥឡូវចុះឈ្មោះរៀនឥឡូវរៀនវិញ្ញាសាពីឥឡូវទៅអញ្ចឹង2ខែក្រោយបានប្រឡងអញ្ចឹងការប្រឡងវានៅឆ្ងាយដែរតើណាអញ្ចឹងវីដេអូនេះមានប៉ុណ្ណឹងសម្រាប់បងប្អូនដែលចង់សិក្សាវិញ្ញាសា topic ចង់បកកាលនេះចង់ចុះឈ្មោះអាចារ្យ topic បានខ្ញុំផ្លេចនិយាយពីសិភៅខ្ញុំមានសិភៅ2ក្បាលដែលមួយជាសិភៅពាក្យនៅវិជ្ជាករសម្រាប់បងប្អូនខ្សែពាក្យនៅវិជ្ជាករមួយទៀតជាសិភៅមេរៀនអំពីសង្គមកូរ៉េនិងវិញ្ញាសាប្រឡងសាវិទ្យាល័យ program ព្រោះមានបងប្អូនចង់ប្រឡងសាវិទ្យាល័យក៏មានបងប្អូន
ចង់ប្លង topic ដែរអញ្ចឹងបងប្អូនដែលត្រូវការអាចឆានផាត់បានអាចឆានផេកបានអូខេអញ្ចឹងមានបណ្ដឹងអរគុណដល់អ្នកជួបគ្នានៅវីដេអូក្រោយជំរាបលា